ហើយបញ្ហានោះក៏កើតឡើងទាំងព្រមចាសូមញ៉ាំទឹកតិចទៅចូលដល់សាច់ទៀត បាទ សំឡេងតន្ត្រីដ៏ពីរោះរណ្ដំដែលនាំដួងចិត្តមនុស្សជាច្រើនបានជាទៅសារដំកើងនិងថ្វាយបង្គំព្រះអង្គយ៉ាងអស្ចារ្យលេងដោយស៊ីមសុកុយហើយនេហេមៀដែលជាគ្រូបង្រៀនតន្ត្រីក្រុមជំនុំនៅវិទ្យាស្ថានទេវវិទ្យា Presbyterian កម្ពុជាហៅកាត់ CPTI និងជាអ្នកដឹកនាំក្រុមសរសើរដំកើងរបស់សាលា CPTI នេហេមៀក៏ជាគ្រូបង្រៀនឧបករណ៍តន្ត្រីផ្នែក Piano ជា freelance នៅ Home Center និងនៅសាលាឯកជនផងដែរនៅថ្ងៃនេះខ្ញុំមានក្តីអំណរនិងចិត្តសប្បាយរីករាយខ្លាំងមែនទែនហើយជាអភ័យឯកសិទ្ធិមួយក្នុងការដែលខ្ញុំបានចែកចាយអំពីទីបន្ទាល់និងដំណើរជីវិតពិតដែលខ្ញុំបានសម្រេចចិត្តជឿលើអង្គព្រះយេស៊ូវគ្រីស្ទហើយមានការអស្ចារ្យជាច្រើនដែលព្រះអង្គបានធ្វើនៅក្នុងជីវិតរបស់ខ្ញុំហើយខ្ញុំជឿជាក់ថាតាមរយៈដំណើរជីវិតនិងការអស្ចារ្យនេះនឹងជាការដែលលើកទឹកចិត្តដល់បងប្អូនអរគ្នាព្រោះព្រះជាម្ចាស់ក៏អាចមានបន្ទូលទៅកាន់បងប្អូនទាំងអស់គ្នាតាមរយៈទីបន្ទាល់របស់ខ្ញុំនេះផងដែរបាទខ្ញុំជាកូនទី3នៅក្នុងក្រុមគ្រួសារហើយខ្ញុំមានបងប្អូន6នាក់ស្រី2ប្រុស4ហើយខ្ញុំមានស្រុកកំណើតនៅស្រុកឈូកខេត្តកំពតនៅក្នុងឆ្នាំ1996ក្រុមគ្រួសាររបស់ខ្ញុំក៏បានទទួលជឿលើអង្គព្រះយេស៊ូវគ្រីស្ទហើយនៅក្នុងឆ្នាំ1997ផងដែរប៉ារបស់ខ្ញុំបានទទួលពិធីបុណ្យជាមួយទឹកហើយគាត់ក៏បានចាប់ផ្ដើមថ្វាយបង្គំដល់ព្រះជាម្ចាស់ជាមួយនឹងក្នុងក្រុមគ្រួសារហើយអ្នកជិតខាងកំឡុងឆ្នាំ2002ខ្ញុំមានអាយុប្រហែលជា6ឆ្នាំហើយនៅពេលនោះផងដែរខ្ញុំក៏បានចូលរួមថ្នាក់កុមារថ្ងៃអាទិត្យនៅក្រោមដើមឆ្វាយជាមួយនឹងប៉ារបស់ខ្ញុំក្នុងឆ្នាំ2004ប៉ារបស់ខ្ញុំក៏បានចាក់ប្រេងតាំងក្លាយជាគ្រូកង្វៀលនៃក្រុមជំនុំគ្រីស្ទបរិស័ទដំណឹងល្អតែពាំងជ្រៃហើយជារៀងរាល់សប្តាហ៍នៅថ្ងៃអាទិត្យខ្ញុំតែងតែចូលរួមថ្នាក់កុមារថ្ងៃអាទិត្យក្នុងគោលបំណងតែមួយគត់គឺចង់បានរង្វាន់ហើយនឹងកាដូខ្ញុំចាំថានៅក្នុងឆ្នាំ2009នៅពេលនោះខ្ញុំរៀនថ្នាក់ទី10ហើយខ្ញុំចាប់ផ្ដើមរៀនលេងហ្គីតាហើយខ្ញុំមានដួងចិត្តមួយគឺចង់សរសើរដំកើងព្រះអង្គជាមួយនឹងការលេងហ្គីតានោះផងដែរទោះបីជាខ្ញុំទៅព្រះវិហារជារៀងរាល់សប្តាហ៍ក៏ដោយខ្ញុំគ្រាន់តែទៅពីព្រោះប៉ារបស់ខ្ញុំជាគ្រូកង្វៀលហើយខ្ញុំគ្មានសេចក្តីជំនឿទៅកាន់ព្រះជាម្ចាស់ទេក្នុងកំឡុងពេលនោះហើយការប្រព្រឹត្តរបស់ខ្ញុំអត់ល្អហើយជាគំរូមិនល្អខ្ញុំគិតថាវាជាគំរូមិនល្អហើយពេលខ្លះខ្ញុំមិនហ៊ានប្រាប់គេថាខ្ញុំជាអ្នកដែលជឿលើអង្គព្រះយេស៊ូវគ្រីស្ទទេនៅក្នុងឆ្នាំ2011នេហេមៀបានបញ្ចប់ថ្នាក់ទី12លោកប៉ាបានបញ្ជូនគាត់ទៅរៀនបន្តនៅសាលាព្រះគម្ពីរ Life University នៅក្រុងកំពង់សោមពេលនោះហើយដែលនេហេមៀចាប់ផ្ដើមស្គាល់ទ្រង់ពីមួយថ្ងៃទៅមួយថ្ងៃទោះពេលខ្លះជួបការលបួងបញ្ហាឬឧបសគ្គរារាំងច្រើនយ៉ាងណាក៏ដោយក៏នេហេមៀអាចរៀនបញ្ចប់ដោយជោគជ័យ
ប៉ុន្តែមានរឿងមួយដែលជាបញ្ហារបស់ខ្ញុំនោះខ្ញុំអត់ចង់ធ្វើជាគ្រូកងវិលទេហើយខ្ញុំក៏បានអធិដ្ឋានទៅកាន់ព្រះជាម្ចាស់យ៉ាងខ្លាំងដើម្បីសួរព្រះអង្គថាតើខ្ញុំត្រូវធ្វើអ្វីនៅពេលនោះព្រះអង្គក៏បានបើកសម្ដែងកិច្ចការមួយឲ្យខ្ញុំគឺឲ្យខ្ញុំនិពន្ធបទចម្រៀងដើម្បីនឹងសរសើរដំណើរព្រះជាម្ចាស់ហើយនឹងក្លាយជាអ្នកដែលដឹកនាំសរសើរដំណើរព្រះជាម្ចាស់ផងដែរហើយខ្ញុំក៏បានសម្រេចចិត្តទៅរៀននៅទីក្រុងភ្នំពេញបន្តទៀតផ្នែក composer អស់រយៈពេល2ឆ្នាំហើយខ្ញុំក៏បន្តថ្នាក់អនុបណ្ឌិតអស់រយៈពេល4ឆ្នាំផ្នែក worship leader ដែលដឹកនាំសរសើរដំណើរព្រះជាម្ចាស់ហើយនិពន្ធនោះផងដែរហើយនៅពេលដែលខ្ញុំបានរៀនខ្ញុំក៏មាននិមិត្តនឹងព្រះអង្គដែលព្រះអង្គបានបើកសម្ដែងមកកាន់ខ្ញុំនោះគឺព្រះអង្គឲ្យខ្ញុំបានសរសេរបទចម្រៀងដែលជាអាល់ប៊ុមកំផែងទីក្រុងយេរូសាឡឹមហើយខ្ញុំកំពុងតែសរសេរវាហើយខ្ញុំជឿជាក់ថាបទចម្រៀងខ្ញុំនឹងលើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាផងដែរនៅចុងឆ្នាំ2022ខ្ញុំបានបែកបាក់ជាមួយនារីម្នាក់ដែលខ្ញុំស្រឡាញ់ហើយខ្ញុំបានទទួលការឈឺចាប់យ៉ាងខ្លាំងហើយកំឡុងពេលនោះផងដែរខ្ញុំកំពុងតែសេសារណាហើយខ្ញុំសរសេរអត់កើតសរសេរអត់រួចហើយនៅពេលនោះខ្ញុំក៏បានទទួលការស្ដីបន្ទោសពីសាស្ត្រាចារ្យរបស់ខ្ញុំហើយខ្ញុំបានបាក់ទឹកចិត្តយ៉ាងខ្លាំងក្នុងកំឡុងពេលនោះហើយនៅកន្លែងដែលខ្ញុំធ្វើការខ្ញុំទទួលសម្ពាធជាច្រើននៅពេលនោះខ្ញុំហាក់បីដូចជាឯកាខ្លាំងមែនទែននៅពេលនោះហើយខ្ញុំក៏បានកើតជំងឺ depression ហើយមានរឿងរ៉ាវមួយទៀតដែលខ្ញុំជួបគឺម៉ាក់របស់ខ្ញុំបានចាញ់បោកគេហើយអស់លុយជាច្រើនហើយបញ្ហានោះក៏កើតឡើងទាំងព្រមសូមញ៉ាំទឹកតិចទឹកចូលដល់សាច់បាទរឿងរ៉ាវបញ្ហានោះបានកើតឡើងទាំងព្រមជាមួយគ្នាហើយខ្ញុំពិបាកចិត្តខ្លាំងមែនទែនហើយខ្ញុំក៏សួរព្រះអង្គថាតើព្រះអង្គនៅទីណាព្រះអង្គអត់ជួយទូបង្គំទេព្រះអង្គទុកទូបង្គំនៅម្នាក់ឯងខ្ញុំពិតជាឯកាខ្លាំងណាស់ហើយខ្ញុំឈឺចាប់ខ្ញុំស្រក់ទឹកភ្នែកនៅកំឡុងពេលនោះផងដែរខ្ញុំជិះម៉ូតូនៅពេលដែលខ្ញុំជិះម៉ូតូគឺខ្ញុំតែងតែស្រក់ទឹកភ្នែកនៅពេលដែលខ្ញុំជិះម៉ូតូហើយខ្ញុំចង់ទៅកន្លែងមួយគឺខ្ញុំមិនអាចទៅដល់កន្លែងហ្នឹងទេខ្ញុំពេលខ្លះខ្ញុំជិះហួសទីកន្លែងហ្នឹងពីព្រោះខ្ញុំគិតអំពីបញ្ហានៅក្នុងជីវិតរបស់ខ្ញុំច្រើននៅពេលដែលខ្ញុំជិះម៉ូតូហើយខ្ញុំគិតនៅពេលនោះខ្ញុំក៏បានផ្លឹកហើយខ្ញុំក៏បានជិះម៉ូតូជួបគ្រោះថ្នាក់ចរាចរណ៍ហើយខ្ញុំអត់បានស្លាប់ទេខ្ញុំអរគុណព្រះអង្គខ្លាំងមែនទែនព្រះអង្គបានទុកជីវិតរបស់ខ្ញុំដើម្បីនឹងនគររបស់ព្រះជាម្ចាស់នៅពេលដែលខ្ញុំបានជួបរឿងរ៉ាវបញ្ហានៅក្នុងជីវិតខ្ញុំជាច្រើននេះខ្ញុំបានរកវិធីដោះស្រាយវាខ្ញុំបានទៅជួបជុំមិត្តភ័ក្តិដោយការញ៉ាំស្រាហើយខ្ញុំពិតជាសប្បាយប៉ុន្តែបន្ទាប់ពីខ្ញុំឈប់ញ៉ាំជាមួយមិត្តភ័ក្តិខ្ញុំហើយនៅពេលនោះខ្ញុំគិតពីបញ្ហាទៀតហើយខ្ញុំជារៀងរាល់ថ្ងៃខ្ញុំតែងទៅលេងបាល់នៅពេលដែលខ្ញុំទៅលេងបាល់នៅពេលនោះខ្ញុំអត់គិតពីបញ្ហាខ្ញុំគិតអំពីតែបាល់ទេប៉ុន្តែនៅពេលដែលខ្ញុំបញ្ចប់ការលេងបាល់
ខ្ញុំចាប់ផ្ដើមគិតអំពីបញ្ហាខ្ញុំទៀតអញ្ចឹងបញ្ហានៅក្នុងជីវិតរបស់ខ្ញុំហ្នឹងវាធ្វើឲ្យខ្ញុំហ្នឹងពិបាកចិត្តធ្វើឲ្យខ្ញុំគិតច្រើនហើយបញ្ហាដែលធំបំផុតនោះដែលខ្ញុំធ្វើឲ្យខ្ញុំគិតច្រើនហើយធ្វើឲ្យខ្ញុំមិនអាចបំភ្លេចបានគឺម៉ាក់របស់ខ្ញុំចាញ់បោកគេហើយនៅពេលនោះផងដែរក្រុមគ្រួសាររបស់យើងហាក់បីដូចជាមានរឿងរ៉ាវដែលចាប់ផ្ដើមស្អប់គ្នាខឹងគ្នាអន់ចិត្តគ្នាទៅវិញទៅមកនោះហើយគឺជាបញ្ហាដែលខ្ញុំអត់អាចបំភ្លេចបានហើយខ្ញុំចេះតែគិតច្រើនអំពីបញ្ហានោះផងដែរកំឡុងពេលដែលខ្ញុំមានបញ្ហាខ្ញុំជឿចាប់ខ្លាំងនោះព្រះអង្គក៏មានបន្ទូលមួយមកកាន់ជីវិតរបស់ខ្ញុំថាព្រះអង្គស្រឡាញ់ខ្ញុំស្រឡាញ់ម៉ាក់ខ្ញុំព្រះអង្គជាព្រះតែងតែអត់ទោសនៅរឿងរ៉ាវទាំងអស់ដែលបានកើតឡើងនោះហើយគឺជាផែនការមួយសម្រាប់ជីវិតរបស់ខ្ញុំហើយខ្ញុំចាប់ផ្ដើមនឹកឃើញអំពីព្រះបន្ទូលអំពីក្តីស្រឡាញ់របស់ព្រះជាម្ចាស់នោះហើយនៅពេលនោះខ្ញុំឈប់អន់ចិត្តជាមួយម៉ាក់ខ្ញុំមានគំនិតក្នុងការស្ដីបន្ទោសដល់គាត់ហើយព្រះអង្គក៏ប្រទានព្រះពរមកកាន់ជីវិតរបស់ខ្ញុំហើយក្រុមគ្រួសាររបស់ខ្ញុំហើយគ្រួសាររបស់ខ្ញុំចាប់ផ្ដើមមានសេចក្តីអំណរហើយមានក្តីស្រឡាញ់ជាមួយគ្នាហើយគ្រួសាររបស់ខ្ញុំក៏ព្រះអង្គបានប្រទានពរម្ដងបន្តិចផងដែរអ្នកទាំងអស់គ្នាមានដឹងអត់នៅពេលដែលខ្ញុំជួបបញ្ហានោះខ្ញុំអត់បានដាច់ចេញពីព្រះអង្គទេដោយសារខ្ញុំបានអធិដ្ឋានទៅកាន់ព្រះជាម្ចាស់យ៉ាងច្រើនពីព្រោះខ្ញុំបានអធិដ្ឋានថាសូមព្រះអង្គបានផ្ដល់កម្លាំងមកកាន់ខ្ញុំនៅក្នុងព្រះគម្ពីរមួយភីលីបចំពុក4ខ13ខ្ញុំអាចធ្វើទាំងអស់បានដោយសារព្រះគ្រីស្ទទ្រង់ចម្រើនកម្លាំងដល់ខ្ញុំអញ្ចឹងខ្ញុំបានអធិដ្ឋានថាសូមព្រះអង្គបានផ្ដល់កម្លាំងសម្រាប់ខ្ញុំក្នុងការដែលតយុទ្ធជាមួយនឹងបញ្ហានោះខ្ញុំអត់បានអធិដ្ឋានថាសូមឲ្យបញ្ហានោះចេញពីជីវិតរបស់ខ្ញុំទេអញ្ចឹងរឿងរ៉ាវបញ្ហាទាំងអស់នោះមិនបានធ្វើឲ្យខ្ញុំបានដាច់ចេញពីព្រះអង្គទេធ្វើឲ្យខ្ញុំកាន់តែចូលចិត្តព្រះអង្គចិត្តឡើងហើយស្គាល់អំពីបំណងផាតីរបស់ព្រះជាម្ចាស់តាមរយៈព្រះគម្ពីរនិងការស្ដាប់បទចម្រៀងដែលជាគ្រីស្ទបរិស័ទហើយនឹងការសរសើរដំកើងព្រះជាម្ចាស់ផងដែរខ្ញុំអរគុណដល់ព្រះជាម្ចាស់មែនទែនដែលព្រះអង្គបានដឹកនាំជីវិតរបស់ខ្ញុំឲ្យខ្ញុំស្គាល់អំពី FCA ហើយអំពីពន្ធកិច្ចរបស់ FCA ខ្ញុំជាផ្នែកមួយនៅទីកន្លែងនោះគឺខ្ញុំគឺជាអ្នកដែលដឹកនាំសរសើរដំកើងនៅពេលដែលមានកម្មវិធីបាល់ទាត់នីមួយៗរបស់ FCA គឺខ្ញុំចូលរួមសរសើរដំកើងព្រះជាម្ចាស់នៅក្នុងពន្ធកិច្ចនោះគោលបំណងតែមួយគត់គឺប្រាប់គេអំពីព្រះយេស៊ូវគ្រីស្ទហើយខ្ញុំមានពន្ធកិច្ចមួយទៀតដែលខ្ញុំកំពុងតែធ្វើគឺខ្ញុំបង្រៀនអំពីផ្នែកថ្វាយបង្គំនិងការសរសើរដំកើងព្រះជាម្ចាស់នៅ ICPTI ហើយខ្ញុំក៏បម្រើនៅទីនោះគឺជាអ្នកដែលដឹកនាំសរសើរដំកើងព្រះដល់ព្រះជាម្ចាស់ផងដែរខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាទោះបីជាយើងមានបញ្ហាធំប៉ុណ្ណាក៏ដោយចូលយើងពឹងផ្អែកទៅលើព្រះជាម្ចាស់តែមួយនៅក្នុងព្រះគម្ពីរសុភាសិតចំពុក3ខ5ចូលទីពឹងដល់ព្រះយេហូវ៉ាអស់ពីចិត្តកុំឲ្យពឹងផ្អែកលើយោបល់របស់ខ្លួនឯងឡើយដូច្នេះទោះបីជាបងប្អូនទាំងអស់គ្នាមានបញ្ហាយ៉ាងណាក៏ដោយចូលយើងបានពឹងផ្អែកដល់ព្រះជាម្ចាស់តែមួយហើយជឿលើព្រះបន្ទូលសន្យានៃព្រះនៅពេលដែលបងប្អូនមានបញ្ហាសូមអធិដ្ឋានទៅកាន់ព្រះជាម្ចាស់ហើយសូមបងប្អូនទាំងអស់គ្នាបានស្ដាប់បទចម្រៀងគ្រីស្ទបរិស័ទដែលលើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាហើយនឹងធ្វើឲ្យបងប្អូនទាំងអស់គ្នាមានកម្លាំងសូមបងប្អូនទាំងអស់គ្នាបានអានព្រះគម្ពីរឲ្យបានច្រើនដើម្បីឲ្យយើងបានស្គាល់អំពីបំណងផាតីរបស់ព្រះអង្គដើម្បីយកឈ្នះគ្រប់ទាំងបញ្ហាដែលបងប្អូនកំពុងតែជួបផងដែរវាមិនមែនជាអារម្មណ៍ញឹកញាប់នោះទេដែលគិតថាខ្ញុំតែតោដែលម្នាក់ឯងឆ្លងកាត់ជួបភ្លៀងក្នុងជីវិតតែម្នាក់ឯងទាំងដែលភ្លេចថាខ្ញុំមានក្រុមគ្រួសារដែលត្រូវការខ្ញុំនៅចិនលើកទឹកចិត្តនិងផ្ដល់កម្លាំងចិត្តពេលខ្លះខ្ញុំគិតពីខ្លួនឯងខ្លាំងពេក
លែងខ្វល់ពីបន្ទុកនិងបញ្ហាដែលក្រុមគ្រួសារត្រូវប្រឈមមុខអំឡុងពេលនោះព្រះអង្គបានរំលឹកថាចូលអធិដ្ឋានទូលសូមនិងស្វែងរកយើងចូលថ្វាត់គ្រប់ទាំងទុក្ខកង្វល់បញ្ហានិងបន្ទុកទាំងប៉ុន្មានទៅព្រះអង្គជាយាមចូលចិត្តព្រះអង្គស្វែងរកព្រះハត្រទ្រង់បិទព្រះអង្គទ្រង់តែងតែនៅទីនោះសម្រាប់អ្នកស្ដាប់ពីអធិដ្ឋានទូលអង្វររបស់អ្នកសំឡេងនិងសម្រែងអធិដ្ឋានរបស់អ្នកព្រះអង្គស្ដាប់ឮជានិញហើយព្រះហស្ថទ្រង់នឹងធ្វើចលនាសម្រាប់អ្នកប្រសិនបើអ្នកមានជំនឿថាព្រះអង្គនឹងកាន់ដៃអ្នកឆ្លងកាត់ទុក្ខលំបាកឆ្លងកាត់ព្យុះភ្លៀងនៅក្នុងជីវិតអ្នកនិងក្រុមគ្រួសាររបស់អ្នកសូមអធិដ្ឋានជាមួយខ្ញុំឥឡូវនេះព្រះអង្គទ្រង់ពេញដោយអំណាចជាស្ដេចជាពេលដែលស្ដាប់ឮពីអធិដ្ឋានរបស់កូនហើយឆ្លើយតបមកកូននៅពេលវេលាដ៏ល្អឥតខ្ចោះរបស់ទ្រង់គ្មានអ្វីដែលទ្រង់ធ្វើមិនបាននោះឡើយកូនសូមចូលមករកទ្រង់ដោយជំនឿនិងមិនទាបខ្លួនហើយទូលថ្វាយទ្រង់គ្រប់ទាំងសំណពរអធិដ្ឋានរបស់កូនសូមឲ្យគ្រប់ទាំងបញ្ហាដែលបានកើតឡើងនៅក្នុងជីវិតរបស់កូននិងក្រុមគ្រួសាររបស់កូនបានរលាយបាត់និងមានដំណោះស្រាយសូមប្រទានកម្លាំងនិងបញ្ញាស្មារតីដល់កូនសូមឲ្យកូននៅតែឈរមាំក្នុងសេចក្តីជំនឿហើយតយត់នឹងបញ្ហាដែលមិនភ័យខ្លាចដែលនឹងថាព្រះអង្គគង់នៅជាមួយកូនកូនអធិដ្ឋាននៅក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនប្រសិនអ្នកទទួលបានការលើកទឹកចិត្តត្រូវការអ្នកប្រឹក្សាមានសំណុំពរអធិដ្ឋានឬមានទីបន្ទាល់ដ៏អស្ចារ្យចង់ចូលរួមចែករំលែកនោះសូមបានឆាតមកយើងតាមរយៈប្រអប់សារ